កម្ពុជាបិទក្លឹបកំសាន្តនិងអគារមួយចំនួនក្រោយរកឃើញការឆ្លងកូវីដ -19 ព្រឹត្តិការណ៍សហគមន៍20កុម្ភៈអស់លោកអ្នកនាងនិងប្រិមិត្តដែលនិយមតាមដានព័ត៌មាននៅតាមបណ្ដាញសង្គម YouTube ជាទីមេត្រីនៅពេលនេះសូមជូនព្រឹត្តិការណ៍សហគមន៍នៅក្នុងចាថ្ងៃ20កុម្ភៈរបស់យើងពាក់ព័ន្ធជាមួយនឹងបញ្ហាកូវីដ -19យោងទៅតាមសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានប្រកាសនៅព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2021អំពីការផ្ទុះឡើងនៃការឆ្លងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលរកឃើញ32ករណីឆ្លងកូវីដ -19 ក្នុងសហគមន៍រហូតមានការបិទក្លឹបកំសាន្ត N8 ចាននឹងទីតាំងមួយចំនួនទៀតសម្ដេចបានបញ្ជាក់ថាគិតត្រឹមព្រឹកថ្ងៃទី20កុម្ភៈនេះជាអកុសលកម្ពុជារកឃើញករណីវិជ្ជមានកូវីដ -19 ចំនួន32ករណីរួចទៅហើយដូច្នេះសម្ដេចប្រកាសអំពីការកើតឡើងនៅព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលដំហេតុនៃការរកឃើញករណីឆ្លងក្នុងសហគមន៍នេះគឺដោយមានបងប្អូនជើងទៅសុំធ្វើតេស្តធ្វើដំណើរទៅក្រៅប្រទេសស្រាប់តែរកឃើញអ្នកចង់ទៅក្រៅប្រទេសមានកូវីដ -19 តែម្ដងសម្ដេចបានធ្វើសេចក្តីថ្លែងការណ៍ពិសេសអំពីស្ថានភាពកូវីដ -19 នៅកម្ពុជាថាជាស្ថានភាពដ៏អាក្រក់របស់យើងកំពុងប្រយុទ្ធការនាំពីថៃនៅព្រំដែនកម្ពុជាថៃវៀតណាមធ្វើបានល្អហើយប៉ុន្តែប្រមាណថ្ងៃនេះក៏ចាប់បាន31អ្នកអ្នកនាំមនុស្សឆ្លងដែនចូលកម្ពុជាទាំងឆ្លងទៅនិងឆ្លងមកសូមរំលឹកថាព្រឹត្តិការណ៍សហគមន៍3វិជ្ជការឆ្លង4អ្នកជាមន្ត្រីជាន់ខ្ពស់និងមន្ត្រីទូតទូគីនិងព្រឹត្តិការណ៍សហគមន៍28វិជ្ជការមានអ្នកឆ្លងសរុប41អ្នកនិងមានការបិទទីតាំងផ្សារទំនើបអ៊ីអននិងទីតាំងហាងជាច្រើនកន្លែងមួយរយៈទៀតចា៎ហើយនេះគឺជាការឆ្លងនៅព្រឹត្តិការណ៍សហគមន៍ចា20កុម្ភៈយ៉ាងទៀតហើយបន្ទាប់ពីបានរកឃើញចំនួនអ្នកឆ្លងច្រើនមែនទែនចា៎ចឹងហើយក៏សូមឲ្យបងប្អូននៅតែបន្តការប្រុងប្រយ័ត្ននិងរក្សាអនាម័យក៏ដូចក៏ដូចជាគម្លាតសុវត្ថិភាពជាពិសេសសម្រាប់បងប្អូននៅខាងរាជធានីយ៉ាគឺថាមានឱកាសគៀកមែនទែនណាជាមួយនឹងការឆ្លងរីករាលដាលនេះក៏សូមឲ្យមានការប្រុងប្រយ័ត្នកាន់តែខ្ពស់ឬក៏មិនចាំបាច់អាចសំងំចានៅក្នុងផ្ទះដើម្បីរក្សាសុវត្ថិភាពទាំងអស់គ្នាចា៎ចឹងខ្ញុំសូមបញ្ចប់ព័ត៌មានជាតិរបស់យើងត្រឹមតែប៉ុណ្ណេះសូមបងប្អូនកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូដំណឹងព័ត៌មានថ្មីៗជាបន្តទៀតនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា